បាទជំរាបសួរខ្ញុំនឹងបង្ហាញពីរបៀបនៃការធ្វើស្រោមសម្បត្តិបាទដែលយើងរៀបចំការគ្រប់អញ្ជើញបាទថ្នាក់ដឹកនាំតាមគ្រប់លំដាប់ថ្នាក់ដែលចេញជាស្រោមសម្បត្តិបែបនេះណាអញ្ចឹងយើងទៅមើលនៅក្នុងវីដេអូទាំងអស់គ្នាបាទបើយើងនេះយើងត្រូវដាក់ទម្រង់กระดาษវាបញ្ឈរបាទបញ្ឈរដើម្បីយើងធ្វើការ print វាចេញមកនៅកន្លែងនេះគឺបញ្ឈរអញ្ចឹងយើងត្រូវស្គាល់กระดาษរបស់យើងបាទឲ្យយើងធ្វើ test វាសិនមកក្រោយលោពេលដែលយើង print មកវាចេញទម្រង់ផ្ទុយពីសัญลักษณ์បើកផ្ទុយពីសัญลักษณ์បើកយ៉ាងម៉េចគឺយើងមកមើលនៅកន្លែងនេះបាទយើងមកមើលកន្លែងនេះគឺទម្រង់របស់យើងគឺបញ្ឈរអញ្ចឹងសូមឲ្យវាបញ្ឈរជាមួយនឹងសัญลักษณ์បើកកន្លែងប្រអប់ហ្នឹងណាបាទប្រអប់ហ្នឹងឲ្យត្រូវគ្នាបាទនេះបើកប្រអប់អញ្ចឹងណាបាទបើកប្រអប់អញ្ចឹងឲ្យត្រូវគ្នាឲ្យត្រូវនឹងទម្រង់បញ្ឈរអញ្ចឹងពេលដែលយើង print ច្រើនសัญลักษณ์យើងធ្វើការ print វាមួយសัญลักษณ์សិនទៅបាទជីវៀងពេលដែលយើងអនុវត្តខុសបាទបាទជាកិច្ចបន្តគឺយើងមានទម្រង់បែបនេះយើងធ្វើម៉េចឲ្យបានចេញទម្រង់បែបនេះយើងចូលទៅក្នុង Word របស់យើងបាទអញ្ចឹងបើក Word របស់យើងមកយើងចុចកន្លែង blank នឹងមកហើយយើងបានជាទម្រង់បែបនេះហើយអញ្ចឹងយើងចូលកន្លែងកម្មវិធីនឹងខាងលើគឺ my link នេះមកយើងឃើញបាទ envelope ហ្នឹងបាទចុចនឹងមកយកពាក្យថា add to account audit document បាទអញ្ចឹងយើង control v នឹងបានន័យថាម៉េចយើងមានគំរូក្នុងនឹងស្រេចហើយខ្ញុំមិនចំណាយពេលធ្វើការគូសបំពេញទេបាទបន្ទាប់មកគឺយើងបន្ទាប់នេះគឺលុបចោលទៅបាទបន្ទាប់មកគឺយើង double click បាទ double click នៅផ្ទៃចោលយើង enter វាមកinter យើងទៅ save space ចោលក៏បានដែរប៉ុន្តែយើងចង់លុបវាកុំឲ្យជាប់ទំព័រណាបាទជាប់ទំព័រយើងធ្វើការ select មកយើងយកពាក្យថា delete បាទ delete មួយទៀតមកបាទនេះយើងសល់តែមួយទំព័រឯងអញ្ចឹងយើងចង់ print វាអញ្ចឹងយើងចុច view មកយើងចាប់ដើម print ប៉ុន្តែ print យើងត្រូវហើយกระดาษរបស់យើងគឺយើងត្រូវការបញ្ឈរបាទយើងត្រូវការបញ្ឈរប៉ុន្តែទម្រង់กระดาษរបស់យើងគឺផ្ដេកអញ្ចឹងយើងមកមើលនៅកន្លែង computer របស់យើងបាទអញ្ចឹងខ្ញុំចាប់ដើម print ហើយបាទវានឹងធ្វើដំណើរការអញ្ចឹងយើងពិនិត្យមើលទាំងអស់គ្នាតើវាដំណើរការគឺវាអាចមកអ្វីដែលយើងបានកំណត់กระดาษផ្ដេកกระดาษបិឈោបាទกระดาษឆ្វេងกระดาษស្រាំដែរឬទេបាទ